ចង់ធ្វើជាមនុស្សស្រីដែលមានតម្លៃណាមិនចាំបាច់ទ្រាំមនុស្សប្រុសច្រើនពេកទេស្រឡាញ់បានបានស្រឡាញ់បានអត់ទៅបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យមនុស្សប្រុសគ្រប់នឹងឲ្យតម្លៃយើងណាតោះតែអ្នកទាំងអស់គ្នាឈប់ធ្វើចំណុចមួយចំនួននេះគ្មានមនុស្សស្រីណាដែលអត់ចង់ឲ្យមនុស្សប្រុសគ្រប់នឹងឲ្យតម្លៃខ្លួនហ្នឹងតែគ្រាន់ថាពេលខ្លះក៏អត់ដឹងថារៀបអត្តចរិតបែបណាអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះជួយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដឹងអត់មនុស្សណាក៏ដោយមិនថាមនុស្សប្រុសមិនថាមនុស្សស្រីទេចង់ឲ្យគេគ្រប់ឲ្យតម្លៃខ្លួនឯងតតែខ្លួនឯងហ្នឹងចេះគ្រប់នឹងឲ្យតម្លៃខ្លួនឯងមុនសិនគេហៅថា self respect ហើយបើយើងខ្លួនឯងមិនតឹងចេះគ្រប់ខ្លួនឯងហងចង់ឲ្យគេឲ្យតម្លៃយើងមិនធ្វើជាមនុស្សហ៎ត្រូវមាន limit សម្រាប់ខ្លួនឯងដូចខ្ញុំនិយាយហើយនិយាយទៀតថាត្រូវមាន standard មួយសម្រាប់ខ្លួនឯងមានន័យមិនត្រូវដឹងថាខ្លួនឯងហ្នឹងចង់បានមនុស្សប្រភេទណាមនុស្សបែបណាគួរតែចូលមកជីវិតរបស់យើងហើយមនុស្សបែបណាដែលមិនគួរអ្នកខ្លះហ่ะឲ្យតែមានគេញ៉ែឲ្យតែមានតាមខ្លាចខ្លួនឯងហ្នឹងនៅម្នាក់ឯងនិយាយទៅជីវិតហ្នឹងគឺថាអត់មនុស្សប្រុសកើតទេអត់ចេះនៅម្នាក់ឯងហ្មងអញ្ចឹងបើទោះជាដឹងថាម្នាក់ហ្នឹងមិនមែនជាមនុស្សដែលខ្លួនឯងចង់បានបើក្បាលដំបូងមកអត់តំណងហើយក៏តាក់ទងដែរមនុស្សកាលណាធ្វើខ្លួនងាយពេកតពីពេកណាគេចូលមកក៏បានណាកុំថាឡើយគេមនុស្សប្រុសស្បីខ្ញុំមនុស្សស្រីក៏ខ្ញុំមិនឲ្យតម្លៃដែរចំណុចទី2កុំផ្ញើក្តីសុខទៅលើគេខ្ញុំទទួលស្គាល់ថាមនុស្សស្រីតែងតែងាយចិត្តទន់និងមានមនោចេតនាប៉ុន្តែពេលខ្លះអារម្មណ៍របស់យើងកុំធ្វើតាមវាច្រើនពេកវាមានប្រយោជន៍ទេពួកអីកាលណាធ្វើតាមអារម្មណ៍ច្រើនពេកយើងជាមនុស្សដែលអត់គេអត់ឲ្យតម្លៃអ្នកទាំងអស់គ្នាត្រូវដឹងណាមនុស្សប្រុសគេអត់មានល្ងងទេហើយពុកក៏មិនបាច់ចាំបាច់ទៅលុនតួទៀមទាក្តីស្រឡាញ់ពីគេដែរបើសិនជាគេស្រឡាញ់យើងមែនណាគេធ្វើដើម្បីយើងខ្លួនឯងមិនចាំបាច់យើងទៀមទាទេទី3កុំខាត់មនុស្សដែលគេអស់ចិត្តឬក៏មនុស្សដែលគេចង់ទៅពីយើងបើសិនជាគេស្រឡាញ់យើងមែនណាគេប្រកាសជាខ្លាចបាត់បង់យើងហើយបើសិនជាគេស្រឡាញ់យើងមែនណាគេនឹងធ្វើគ្រប់យ៉ាងដូចដែលខ្ញុំនិយាយយើងមិនចាំបាច់ទៀមទាប៉ុន្តែបើសិនជាគេសម្រេចចិត្តថាគេឡើងចង់នៅជាមួយនឹងយើងហើយមានថាគេអស់ចិត្តជាមួយនឹងយើងហើយចាំសម្ដីខ្ញុំមួយម៉ាត់ទុកណាបើសិនជាគេអត់ស្រឡាញ់យើងក៏យើងអត់គួរស្រឡាញ់គេដែរបានប្រយោជន៍អីស្រឡាញ់គេទៅអីបើគេបានស្រឡាញ់យើងផងហ្នឹងវាអត់មានតម្លៃសុកចិត្តយកពេលហ្នឹងមក take care មើលថែខ្លួនឯងវិញអ្នកទាំងអស់គ្នាត្រូវដឹងណាសម្រាប់មនុស្សប្រុសមួយគេអត់ត្រូវការឲ្យយើងទ្រគេពោះនៅខ្វះគេបានទេយកពេលវេលាហ្នឹងមកមើលថែខ្លួនឯង take care ខ្លួនឯងស្រឡាញ់ខ្លួនឯងច្រើនទៅគាត់នឹងស្រឡាញ់យើងខ្លួនឯងទី4សម័យ 2K25 ឯងឈប់ share អារម្មណ៍ខ្លួនឯង drama នៅលើ social media ទៀតវាគ្មានប្រយោជន៍ទេគ្មានអ្នកណាបែកគ្នាឲ្យគេមិនឈឺចាប់ឲ្យគេឈឺដូចយើងដែរចុះមិនគេធ្វើធម្មតាបានឲ្យជួយយើងនេះដូចដាច់ខ្យល់ម៉េះហើយចុះមុននឹងស្គាល់មនុស្សម្នាក់ហ្នឹងយើងរស់នៅបែបណានិយាយមកគឺខ្ញុំចង់ធ្វើជាមនុស្សដែលមានតម្លៃចង់ឲ្យគេឲ្យតម្លៃប៉ុន្តែខ្លួនឯងដាក់ឲ្យតម្លៃហើយដាក់នឹកឃើញខ្លួនឯងហ្នឹងណាគេឲ្យតម្លៃយើងខ្ញុំនិយាយត្រង់សម្បីតែខ្ញុំជាមនុស្សស្រីបើសិនជាមនុស្សស្រីដែល drama ច្រើនមិនចង់មក attention ពីគេច្រើនគិតតែពីររឿងក៏ខ្ញុំអត់ស្រឡាញ់ដែរនៅក្បែរមនុស្សប្រភេទហ្នឹងគឺវារិស័យធ្លាក់ចុះគឺមនុស្ស toxic ជីវិតរបស់យើងម្នាក់ម្នាក់អត់មានកើតមកដើម្បីតែមនុស្សប្រុសអត់មានកើតមកដើម្បីតែរៀបការយកកូនទេយើងនៅមានភារកិច្ចច្រើនណាស់ដែលត្រូវធ្វើម៉ែឪបងប្អូនយើងគេនៅចាំភាពជោគជ័យរបស់យើងហើយជួយយើងនេះគិតតែពីមួយថ្ងៃវល់វក់អត់ឈប់សោះចឹងកាលណាដែលយើងផ្ញើក្តីសុខទៅកាន់គេគឺវាបែបហ្នឹងមានន័យថាពេលណាដែលគេស្រឡាញ់យើងទៅយើងសប្បាយចិត្តទៅពេលណាដែលគេអស់ចិត្តយើង sad អីអញ្ចឹងទៅខ្ញុំចង់និយាយថាអ្នកទាំងអស់គ្នាសុទ្ធតែជាមនុស្សដែលមានតម្លៃហើយតម្លៃកើតចេញពីយើងជាអ្នកដែលឲ្យខ្លួនឯងអត់មានណាគេមកដាក់តម្លៃយើងបានទេមនុស្សម្នាក់ៗគឺមានភាព unique រៀងៗខ្លួនគេស្អាតបែបគេយើងស្អាតបែបយើងអញ្ចឹងធ្វើអីក៏ដោយត្រូវចេះ respect ខ្លួនឯងហ្មងចង់ឲ្យគេឲ្យតម្លៃយើងតតែចាប់ដើមពីយើងខ្លួនឯងនេះចេះមើលឃើញអំពីភាពល្អរបស់ខ្លួនឯង potential របស់ខ្លួនឯងជាមុនសិនអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះជួយអ្នកទាំងអស់គ្នាបានច្រើនខ្លាំងមែនទែនអរគុណ bye bye.